បាទសួស្តីបងប្អូនទាំងអស់គ្នាពេលនេះយើងមកស្វែងយល់អំពីប្រទេសបារ៉ែនប្រទេសបារ៉ែនមានឈ្មោះជាផ្លូវការថាព្រះរាជាណាចក្របារ៉ែនគឺជាប្រទេសកោះតូចមួយស្ថិតនៅក្នុងតំបន់អាស៊ីភាគខាងលិចប្រទេសនេះមានទីតាំងភូមិសាស្ត្រនៅលើឈូងសមុទ្រព្យានិងមានប្រជុំកោះមួយដែលបង្កើតឡើងដោយកោះធម្មជាតិតូចៗចំនួន50និងកោះសព្វនិមិត្តចំនួន33បន្ថែមទៀតដែលស្មើនឹង 83% នៃផ្ទៃដីសរុបរបស់ប្រទេសនេះបារ៉ែនស្ថិតនៅក្នុងចន្លោះប្រទេសកាតានិងប្រទេសឆ្នេរសមុទ្រភាគឦសាននៃប្រទេសអារ៉ាប៊ីសាអូឌីតដែលត្រូវបានភ្ជាប់ដោយផ្លូវហាលសម្បត្តិហ្វាតរដ្ឋធានីរបស់ប្រទេសបារ៉ែនគឺទីក្រុងម៉ាណាម៉ាប្រទេសបារ៉ែនប្រើប្រាស់ភាសាផ្លូវការគឺភាសាអារ៉ាប់ប្រទេសបារ៉ែនមានក្រុមជនជាតិចម្រុះជា 53.2% គឺជាជនជាតិអារ៉ាប់ 43.4% គឺជនជាតិអាស៊ី 1.4% គឺជនជាតិអាហ្វ្រិក 1.1% គឺជនជាតិអាមេរិកភាគខាងជើង 0.8% គឺជនជាតិអឺរ៉ុបនិង 0.1% គឺជាជនជាតិអតីតប្រទេសបារ៉ែនកាន់សាសនាអ៊ីស្លាមតែជាងគេគឺមានចំនួន 69.7% 14.1% គឺសាសនាគ្រីស្ទ 10.2% គឺសាសនាហិណ្ឌូ 3.1% គឺសាសនាព្រះពុទ្ធ 0.02% គឺសាសនាវីបនិង 0.11% គឺជាសាសនាដទៃប្រទេសបារ៉ែនកាន់របបរាជានិយមពាក់កណ្ដាលរដ្ឋធម្មនុញ្ញដោយព្រះមហាក្សត្ររបស់ប្រទេសបារ៉ែនគឺព្រះអង្គម្ចាស់ហាម៉ាត់ប៊ីនអ៊ីសាអាល់កាលីហ្វានិងនាយរដ្ឋមន្ត្រីគឺព្រះអង្គម្ចាស់សាល់ម៉ាន់បាន់ហាម៉ាត់អាល់កាលីហ្វាប្រទេសបារ៉ែនត្រូវបានប្រទេសអង់គ្លេសគ្រប់គ្រងនឹងដាក់អាណានិគមនិងទទួលបានឯករាជ្យពេញលេញវិញពីចក្រភពអង់គ្លេសគឺនៅថ្ងៃទី15ខែសីហាឆ្នាំ1971និងក្លាយជាប្រទេសរាជាណាចក្របារ៉ែនគឺនៅថ្ងៃទី14ខែកុម្ភៈឆ្នាំ2002ប្រទេសបារ៉ែនមានផ្ទៃដីសរុបគឺមានចំនួន 786.5 គីឡូម៉ែត្រការ៉េដោយមានប្រជាជនសរុបបានស្មើគឺត្រឹមឆ្នាំ2021គឺមានចំនួន 1,463,265 នាក់ដែលមានដងស៊ីតេ 1,864 នាក់ក្នុង1គីឡូម៉ែត្រការ៉េប្រទេសបារ៉ែនមាន GDP សរុបបានស្មើគឺត្រឹមឆ្នាំ2023គឺមានចំនួន 44.99 ពាន់លានដុល្លារដែលគឺក្នុងម្នាក់គឺមានចំនួន 28,464 ដុល្លារប្រទេសបារ៉ែនប្រើប្រាស់រូបិយប័ណ្ណគឺឌីណាហើយប្រទេសបារ៉ែនបើកបរនៅខាងស្ដាំនិងមានលេខកូដប្រទេសគឺបូក973បារ៉ែនគឺជាទីតាំងនៃអរិយធម៌ឌីលម៉ុនបុរាណមានគេឈ្មោះតាំងពីបុរាណកាលសម្រាប់ជលផលគុយខ្យងដែលត្រូវបានចាត់ទុកថាល្អបំផុតក្នុងពិភពលោករហូតដល់សតវត្សរ៍ទី19បារ៉ែនគឺជាតំបន់ដំបូងបំផុតមួយដែលត្រូវបានទទួលឥទ្ធិពលពីសាសនាអ៊ីស្លាមក្នុងកំឡុងជំនាន់របស់លោកមូហាម៉ាត់ក្នុងឆ្នាំ628នៃគ្រិស្តសករាជបន្ទាប់ពីសម័យនៃការគ្រប់គ្រងរបស់អារ៉ាប់បារ៉ែនត្រូវបានគ្រប់គ្រងដោយចក្រភពព័រទុយហ្គាល់ពីឆ្នាំ1521រហូតដល់ឆ្នាំ1502នៅពេលដែលពួកគេត្រូវបានបណ្ដេញចេញដោយសារអាបាស់ឌីក្រីតនៃសាហ្វាវីតអ៊ីរ៉ង់នៅឆ្នាំ1783បានីអូប៉ានិងពលសម្ព័ន្ធនិមិត្តបានចាប់យកបារ៉ែនពីណាហ្សើអាល់មូតឃួរហើយវាត្រូវបានគ្រប់គ្រងដោយគ្រូសារាជវង្សអាល់កាលីហ្វាដែលមានអាល់មែតអាល់ហ្វេតេជាហាក់គីមនបររបស់ប្រទេសបារ៉ែនបារ៉ែនបានចូលរួមក្នុងសង្គ្រាមលោកលើកទី2លើភាគីសម្ព័ន្ធមិត្តដែលចូលរួមនៅថ្ងៃទី10ខែកញ្ញាឆ្នាំ1939នៅថ្ងៃទី19ខែតុលាឆ្នាំ1940យន្តហោះទម្លាក់គ្រាប់បែក SM-82 របស់អ៊ីតាលីចំនួន4គ្រឿងបានទម្លាក់គ្រាប់បែកលើប្រទេសបារ៉ែនក្បែរអណ្ដូងប្រេង
ដារ៉ែនក្នុងប្រទេសអារ៉ាប៊ីសាអូឌីតសម្ដៅទៅលើរោងចក្រចម្រាញ់ប្រេងដែលដំណើរការដោយសម្ព័ន្ធមិត្តទោះបីជាការខូចខាតទូទាំងផុតត្រូវបានបង្កឡើងនៅក្នុងទីតាំងទាំងពីរក៏ដោយក៏ការពីប្រហារបានបង្ខំឲ្យសម្ព័ន្ធមិត្តធ្វើឲ្យប្រសាឡើងនៅការការពីរបស់ប្រទេសបារ៉ែនដែលជាសកម្មភាពមួយដែលពង្រឹងទុនធានយោធាសម្ព័ន្ធមិត្តបន្ថែមទៀតនៅចុងទសវត្សរ៍ឆ្នាំ1800បន្ទាប់ពីសន្ធិសញ្ញាជាបន្តបន្ទាប់ជាមួយអង់គ្លេសបារ៉ែនបានក្លាយជាអាណាព្យាបាលរបស់ចក្រភពអង់គ្លេសនៅក្នុងឆ្នាំ1971វាត្រូវបានប្រកាសឯករាជ្យពីមុនជាប្រទេសអេមីរ៉ាតបារ៉ែនហើយត្រូវបានប្រកាសថាជារាជធានីអាស្រ័យរដ្ឋធម្មនុញ្ញនៅក្នុងឆ្នាំ2002ហើយមាត្រា2នៃរដ្ឋធម្មនុញ្ញដែលបានអនុម័តថ្មីបានធ្វើឲ្យសារៀជាប្រភពសំខាន់សម្រាប់ច្បាប់នៅក្នុងឆ្នាំ2008បារ៉ែនត្រូវបានគេដាក់ថាឈ្មោះជាមជ្ឈមណ្ឌលហិរញ្ញវត្ថុដែលរីកលូតលាស់លើកបំផុតរបស់ពិភពលោកដោយសន្ទុះមជ្ឈមណ្ឌលហិរញ្ញវត្ថុសកលរបស់ទីក្រុងឡុងវិស័យធនាគារនិងសេវាកម្មហិរញ្ញវត្ថុរបស់ប្រទេសបារ៉ែនជាពិសេសធនាគារអ៊ីស្លាមបានទទួលអត្ថប្រយោជន៍ពីការរីកចម្រើនក្នុងតំបន់ដែលជំរុញដោយតម្រូវការប្រេងការផលិតនិងការកែច្នៃប្រេងឥន្ធនៈគឺជាផលិតផលនាំចេញច្រើនជាងគេរបស់ប្រទេសបារ៉ែនដែលស្មើនឹង 60% នៃការនាំចេញនិង 70% នៃប្រាក់ចំណូលរបស់រដ្ឋាភិបាលនិង 11% នៃផលិតផលក្នុងស្រុកសរុបការផលិតផលអាលុយមីញ៉ូមគឺជាផលិតផលនាំចេញច្រើនជាងគេទី2បន្ទាប់មកគឺហិរញ្ញវត្ថុនិងសម្ភារៈសំណង់បារ៉ែនបានអភិវឌ្ឍសេដ្ឋកិច្ចក្រោយប្រេងដំបងគេនៅជួរសមុទ្រព្យាផលិតផលនៃការវិនិយោគជាច្រើនទូទាំងក្នុងវិស័យធនាគារនិងទេសចរស្ថាប័នហិរញ្ញវត្ថុធំៗរបស់ធនាគារពិភពលោកជាច្រើនមានវត្តមាននៅក្នុងរដ្ឋធានីរបស់ប្រទេសត្រូវបានទទួលស្គាល់ដោយធនាគារពិភពលោកថាជាប្រទេសដែលមានសេដ្ឋកិច្ចដែលមានប្រាក់ចំណូលខ្ពស់បារ៉ែនគឺជាសមាជិកនៃអង្គការសហប្រជាជាតិចលនាមិនចូលបក្សសម្ព័ន្ធអារ៉ាប់អង្គការសហប្រតិបត្តិការអ៊ីស្លាមនិងក្រុមប្រឹក្សាសហប្រតិបត្តិការជួរសមុទ្របារ៉ែនគឺជាដៃគូសន្និសីទរបស់អង្គការសហប្រតិបត្តិការសៀងហៃប្រទេសបារ៉ែនមានមុខម្ហូបដ៏ពេញនិយមមួយគឺជាមុខម្ហូបតំណាងប្រទេសនេះផ្ទាល់ដែលប្រជាជនបារ៉ែនភាគច្រើននិយមបរិភោគមុខម្ហូបនេះគឺជាអាហារប្រចាំថ្ងៃមុខម្ហូបនេះមានឈ្មោះថា Matchbus ហើយប្រទេសបារ៉ែនក៏មានអាកាសយានដ្ឋានអន្តរជាតិដ៏ធំមួយដែលមានទីតាំងស្ថិតនៅក្នុងរាជធានីរបស់ប្រទេសនេះផ្ទាល់គឺទីក្រុង Manama អាកាសយានដ្ឋានអន្តរជាតិនេះមានឈ្មោះថា Bahrain International Airport ហើយអាកាសយានដ្ឋានអន្តរជាតិនេះអាចទទួលភ្ញៀវទេសចរជាតិនិងអន្តរជាតិប្រមាណ9,578,797នាក់ដែលសេតិកត្រឹមឆ្នាំ2023នឹងមានប្រតិបត្តិការជើងហោះហើរសរុបប្រមាណ95,486ជើងហោះហើរហើយវីដេអូនាំពីប្រទេសបារ៉ែននៅពេលនេះក៏បានជាដល់ទីបញ្ចប់សូមអរគុណបងប្អូនទាំងអស់គ្នាដែលចំណាយពេលទស្សនាវីដេអូរបស់ខ្ញុំបានកុំភ្លេចជួបគ្នានៅវីដេអូបន្តពេលនេះខ្ញុំសូមអរគុណសូមជម្រាបលាបងប្អូនទាំងអស់គ្នាបាទ